បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទវល់មកតាមដាននៅរឿងរ៉ាវដ៏កំពុងតែល្បីបន្តទៀតបាទឯករាមសូមឲ្យបងប្អូនខ្មែរមកចំនួនបាទមេត្តាស្ងប់ស្ងាត់រឿងអខោនខោអសិនបាទហើយសនុំពោឲ្យបាទឲ្យទៅទស្សនាក៏ដូចជាចូលរួមនៅមហាស្រពជាតិឲ្យបានកកកនឹងកាន់តែច្រើននៅថ្ងៃទី អញ្ចឹងនៅខាងមុខនេះនឹងមានការសម្ដែងនៅមហាស្រពថាអស្ចារ្យជាទីបំផុតបាទហើយសង្ឃឹមថានឹងមានប្រជាពលរដ្ឋបាទអញ្ជើញបាទឲ្យទៅចូលរួមបាទកុំបានតែនិយាយខាងពេលនេះមានការពុះកញ្ជ្រោលខ្លាំងពីការសារនិងបង្ហោះសារតេតងទៅនឹងអខោនខោដែលនឹងត្រូវអង្គការសហប្រជាជាតិ UN សម្រាប់អលតផលក្នុងពេលចាប់ចាប់នេះជាមួយនៅគ្នានេះអ្នកឆ្នៃមូលខ្មែរដ៏ល្បីមួយរូបគឺលោកបាក់អែមរៀមក៏បានចេញមុខស្នើឲ្យបងប្អូនខ្មែរមានការស្ងប់ស្ងាត់សិនមកព្រមជាមួយគ្នានេះលោកក៏បានសំណូមពរឲ្យគ្រូគ្នាចូលរួមក៏ដូចជាទៅទស្សនាមហាស្រពជាតិដែលរៀបចំនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅខេមបាននៅខេមវិជ្ជការខាងមុខនេះផងដែរ ដោយយោងតាមសាររបស់លោកបានរៀបរាប់ឲ្យដឹងនឹងបង្ហាញរៀបរាប់ថាសូមចែករំលែកបាទក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងរៀបចំបាទមហាស្រពជាតិអំពីបាទស្រោមុខហៀនុមាននៅថ្ងៃទី 2 3 និងថ្ងៃទី 4 ខែវិច្ឆិកាឆ្នាំ2018នៅបណ្ណាល័យជាតិបាទខាងលិចវត្តភ្នំ បាទអញ្ចឹងនៅជិតវត្តភ្នំទេប្រហែលជាមិនពិបាកនៅក្នុងការរយណាបាទហើយសូមបងប្អូនមេត្តាស្ងប់ស្ងាត់បាទកុំអពុះកញ្ជ្រោលអំពីអខោនខោពេញបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងពេលវេលាកាន់តែគៀកលើការសម្ដែងរបស់អង្គការ UNESCO រឿងអខោនខោថាជារបស់ខ្មែរឬក៏ថៃ ក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងអយុបាយូនីស្កូប្រចាំនៅទីក្រុងភ្នំពេញគឺលោកបាទគិតគូពីរឿងនេះហើយសូមរងចាំអលទ្ធផលជាផ្លូវការហើយអាយុជាកូនខ្មែរគ្រប់រូបបាទត្រូវបួងសួងឲ្យអខោនខោដែលជាអខោនរបស់ខ្មែរឯកគោរំលឹកផងថាអខោនខោត្រូវបានខ្មែរដាក់ស្នើទៅអយុនីស្កូ ឲ្យដាក់ជាបេតិកភណ្ឌមុនប្រទេសថៃទៅទៀតដោយក្នុងនោះក៏មាននៅឯកសារភស្តុតាងគ្រប់គ្រាន់ដែលគ្មានអ្វីត្រូវបារម្ភខ្លាចធ្លាក់ទៅជារបស់ថៃឡើយនេះបាទតាមការបញ្ជាក់របស់ឯកឧត្តមថៃនៅរដ្ឋសេចក្តីរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈមកនេះគឺជាបញ្ហាមួយបាទសម្រាប់ប្រជាពលរដ្ឋខ្មែរយើងដែលអត់គិតថែរក្សាតែគិតតែរឿងបំផ្លាញអញ្ចឹងណា អូខេកូនចៅមែនតើហើយសម្រាប់ពលមេនេះគឺយើងសង្ឃឹមថាមហាស្របជាតិនឹងមានការចូលរួមកាន់តែខ្លាំងហើយអត់មានច្រើនទេបាទសូមបញ្ចប់តែប៉ុណ្ណឹងជួបគ្នានៅវីដេអូថ្ងៃស្អែក